តែມັນជានឹងភ្នែកចែកតែឆ្ងល់មិត្តភក្តិចែកតែឧស្សាហ៍មកលេងផ្ទះដល់ថ្ងៃមួយត្រឡប់មកផ្ទះស្រាប់តែឃើញមិត្តភក្តិនៅក្នុងបន្ទប់ជាមួយមະដាយខ្លួនកំពុងតែចាមានហេតុការដ៏គួរឲ្យភ្ញាក់ផ្អើលនិងគួរឲ្យហួសចិត្តបំផុតបានកើតឡើងចាគណៈដែរមានករណីចាបរិសុទ្ធអុយជំទង់ម្នាក់បានបដិងសមាជិកឲ្យធ្វើការខុតខ្លួនមិត្តភក្តិរបស់ខ្លួនម្នាក់ភ្លៀមភ្លៀមចាក្រោយពីរូបគេបានចូលមកដល់ក្នុងផ្ទះ ឃើញផ្ទាល់ភ្នែកនៅសកម្មភាពរបស់មិត្តភ័ក្តិរបស់គេជាមួយនឹងម្ដាយបង្ការរបស់ខ្លួនចានៅក្នុងបន្ទប់គេងដែរករណីនេះបានបង្កឲ្យមានការវិញិប្រអល់យ៉ាងខ្លាំងនៅលើបណ្ដាញសង្គមចានៅបណ្ដាសាព័ត៌មានអន្តរជាតិកាលពីថ្ងៃទី15ខែសីហាឆ្នាំ2021ចានៅក្នុងទីក្រុងថៃប្រទេសថៃចាយោងតាមការឲ្យដឹងពីប្រពន្ធព័ត៌មានបានឲ្យដឹងថាអត្តសញ្ញាណរបស់ភិក្ខុពែព័ន្ធទាំងអស់មិនត្រូវបានសម្បន្ទកិច្ច tomlay ឲ្យដឹងនោះទេការដោយក្រាន់តែដឹងថាបូរ៉ាដែរជាដាមមិនដឹងនោះមានអាយុ22ឆ្នាំជានិស្សិតនៅសាកលវិទ្យាល័យមួយចារសាប់ថ្ងៃរស់នៅជាមួយនឹងម datai ដោយឪពុកបានចាក់ចេញបាត់ទៅផ្ទះអស់រយៈពេលជាច្រើនឆ្នាំមិនឃើញត្រឡប់មកវិញចាចំណាយអាចជន់សង្ស័យដែរចំពោះភ័ក្រនោះជាមិត្តរួមថ្នាក់របស់បូរ៉ាដែរជាដាមមិនដឹងដោយពួកគេរៀននៅក្នុងថ្នាក់ជាមួយគ្នា បងយើងតាមកាយឲ្យដឹងពីសំណាក់បុរាណដែរជាដែលមិនដឹងបានឲ្យដឹងថាមិត្តភក្តិរបស់គេជឿរឿយតាំងតែមកផ្ទះរបស់គេជាប្រចាំហើយរូបគេក៏បានចាប់អរំព្រោះវាជារឿងដែលនឹកស្មានមិនដល់ថាមិត្តភក្តិរបស់ខ្លួនថ្លើមធំហ៊ានសាងស្នាជាមួយនឹងម្ដាយរបស់ខ្លួនបែបនេះនោះទេចានៅថ្ងៃកាហែតដោយសារតែខ្លួនត្រឡប់មកផ្ទះលឿនជាងធម្មតាហើយក៏បានប្រតិះឃើញ ជាមិត្តភក្តិរបស់គេជាមួយនឹងម្ដាយកំពុងតែលេងលបាញ់ស្នែងនៅលើក្រែក្នុងបន្ទប់តែម្ដងចាក្រោយឃើញភ្លៀងភ្លៀងប ੁਰ ัនោះបានបង្ដឹងសមត្ថកិច្ចឲ្យចុះមកចាដើម្បីធ្វើការខត់ខ្លួនមិត្តភក្តិរបស់គេភ្លៀងភ្លៀងចាដោយចាត់ប្រកັນថាមិត្តភក្តិរបស់គេបានចាប់រំលោភម្ដាយរបស់ខ្លួនចាតួជាយ៉ាងណាក៏ដោយចាសមត្ថកិច្ចកំពុងតែធ្វើការស៊ូនោមភេកីពែពន់ចាដោយមិនតនសម្រាប់ថារឿងរ៉ាវនេះ ចាស់នឹងទៅជាយ៉ាងណានោះឡើយចា៎ព្រៃមើលនេះស្ដាប់ជាទីគោរពនឹងជាទីមិត្តត្រីចា៎សម្រាប់អត្ថបទព័ត៌មាននេះដែរក៏សូមមកចាប់តែត្រឹមប៉ុណ្្នឹងជប់គ្នានៅវីដេអូក្រោយៗទៀតចា៎សូមអរគុណសូមគោរពលា